ហើយណានេះតម្លាក់ចង្កេះខាងលើនេះទី1កទី2កទី3កនោះបានន័យថាទី1ខាងក្រោយទី2ខាងក្រោយទី3ខាងក្រោយអូនឯងភ្ជាប់ចង្កេះនេះហើយនឹងចង្កេះនេះចំគ្នាអ្នកអាចជួលើនេះយកជួលើត្រង់ត្រង់នេះណានេះត្រង់នេះដាក់ចង្កេះចាក់ចំគ្នាសិនចាំដេឡើងទៅលើណាដេតាមទៅលើទៅចេញរៀងអាវចឹងមកនេះឃើញអត់នេះតាមរៀងអាវនឹងមកពីដេទៅវាចេញរៀងក្លៀករៀងក្លៀករៀងករៀងអីចឹងមកអូនហើយពេលភ្ជាប់កន្ទុយត្រីភ្ជាប់តាមនឹងមកដូចដែលដូចខាងមុខដែរអូនណាទុកថ្នេទុកអីដូចគ្នាគាត់នៅកន្លែងនេះកន្លែងទី1កនេះកន្លែងនេះរូតនេះអញ្ចឹងរូតទុកថ្នេ2លេខទៅកន្លែងរូតណាថ្នេចំហៀងនេះអូនឯងទុក5លេខអីចឹងទៅ4លេខតាមសាលាញ៉ាណាអានេះចំហៀងនេះទុកតែមួយលេខ2លេខបានទេព្រោះអត់បញ្ចេញបញ្ចូលទេណាអូនណាហើយមួយទៀតកកនេះបើចង់ដេកូនកធម្មតាកូនកធម្មតាទៅប៉ុន្តែបើសិនតែចង់ដាក់សណាញ់កនេះពុំសណាញ់កណាអូនណានេះពុំសណាញ់កទុកថ្នេដូចគ្នានេះខាងនេះទុក4លេខខាងនេះទុក4លេខលើ2លេខដល់ពេលដេរួចអស់ចាំទីស្រាញ់កសមបានដាក់ចូលទៅបញ្ចូលទៅខាងក្នុងណាអូន